នួបរវាងបុរីលេងនវត្រានិងអតិថិជនបានទទួលផលជាវិជ្ជមានក្រោមវប្បធម៌សន្ទនានិងបានឯកភាពគ្នាបន្តជំរុញពន្លឿនការងារដោះស្រាយមួយចំនួន។ ក្រុមការងារក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់និងរដ្ឋបាលខេត្តកណ្ដាលបានដឹកនាំកិច្ចប្រជុំសម្រុះសម្រួលនិងដោះស្រាយករណីទិញឬលក់ផ្ទះដីឡូគម្រោងបុរីលេងនវត្រានិងអតិថិជនដោយបានធ្វើការបន្តពិនិត្យទៅលើសំណើសំណូមពររបស់តំណាងអតិថិជនគម្រោង 6A និងជ្រែ100កាលពីថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2025។ បើតាមក្រសួងរៀបចំដែនដីបានបញ្ជាក់ថា ជាលទ្ធផលកិច្ចប្រជុំបានប្រកាន់យកវប្បធម៌សន្ទនានិងបានពិគ្រោះគ្នាប្រកបដោយស្មារតីយោគយល់ហើយបានឯកភាពគ្នាក្នុងការបន្តជំរុញការងារដោះស្រាយពន្លឿនការងារសាងសង់ផ្ទះការចាក់បំពេញដីឡូនិងហេដ្ឋារចនាសម្ព័ន្ធទ្រទ្រង់ចាំបាច់និងអត្ថិភាពរបស់គម្រោង។ គួរបញ្ជាក់ថាគម្រោងផ្ទះនិងដីឡូលេងនវត្រាជ្រែ100និងគម្រោងផ្លូវជាតិ 6A ដែលមានទីតាំងស្ថិតនៅភូមិជ្រែ100និងភូមិអន្លង់ស្លែងឃុំសម្បូរមាសស្រុកមុខកំពូលខេត្តកណ្ដាល។